យល់ទិញនេះជួអើគ្រឿងជើងឈូកខ្លួនឯងហ្នឹងកុំបើខូចបាច់ពិលណាទិញកសាំងកសាំងសាច់ញៀមខ្វាត់ទៅអើជើងឈូកកន្លះគីឡូមកទទួលកន្លះគីឡូហើយស្លឹកខូចដំណៀកម្ដេញណាហើយឲ្យគេព្រីបងប្អូនព្រីបាទខ្ញុំព្រីទេបាច់បាច់ឃើញទេឃើញទេគួរខ្មាស់អូនឯងអត់ហ៎គួរខ្មាស់អូនឯងអត់មកពូចមកពូហត់បច្ចុប្បន្នកពៃនឹងមួយទេបងតាចាឡើងវិញទៅបងណាតើបងតើថាអូយអីអត់ពូកុំណែបរត់ខ្លះនឹងបាច់បាច់អីអត់ទេណាចាហិតកិនណោះតាទឹកខ្លាំងក្នុងព្រួយគេហៅដូចជាព្រួយតែមិនហូចចិត្តណាស់ចិត្តហើយបើខ្លាំងជុំជើងព្រួយដល់អីអត់ណោះចិត្តណែណែបងបងជួយជុំជួយចាស់ទៅយកទូរៀនទឹកហ្នឹងប្រាប់អត់ហើយលើកទឹកចិត្តកម្លាំងចិត្តអូនខ្លះមកណាចូលឡើងគេបងតែអញ្ចឹងអ្នកទីងងបានចាប់ទៅទីតអើបងខ្វាក់លុយខ្វាក់លុយតែរកខំហើយខំហើយដែរក៏ស៊ីដៃខំទៀងខំហើយមុនតែគឺជាឡានជាងបាត់នារីសក់ខ្លីអញ្ចឹងមកបាត់ហ្នឹងហើយតែនេះចាចូលដល់កូនណាចូលអត់ស្ទាយលឿនមកមកI'm sorry.
chờ anh đánh một đánh mày cho hey mày mày muốn anh một chờ gì đấy mày quá khôn rồi còn tiền muốn mình đi mày mau bảo anh sao sao quay cho rồi rồi không phải không học kia đi chứ học kia không cần na đào mạ mày kia anh đào rộp mày đào rộp mày chưa rộp mày đi rộp mày vui vui không vui không chăm chơi gì mà đang rồi đấy bây giờ anh còn bán phai phai không đây
tiếp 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 chân là bánh tay tiếp bá đây chân xua phần nâng tóc mạch tê xua là xong chân thiệt bán ló cho anh lên mà chọc anh chọc đo mơ thích mẹ ລະບຽບຄອມຕໍາຫຼອກບໍ່ໃດຊິຕະລະບຽບເລືອກຈັກຈັກບໍ່
កានីស្ពេតទេសជ្ជៈដល់អ៊ីចុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានចាប់បានជាងគេបូកានីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីចុងអូវាយកដកខ្វាត់មកស្លាប់ពុកហើយទៅណាឲ្យពុកឲ្យទៅណាអញ្ចឹងបើវាឲ្យយើងហូបថាវាអត់ពីទេពីឈ្មោះអ្នកស្នងគេបោះពុកឯងអើយអត់ចូលមានតែមួយមានអាហ្នឹងឯងចំណាពូនហ្នឹងពូននេះបាត់ហើយតែគាត់អញ្ចឹងតែទៅជីវិតខ្ញុំពេលដែលចង់បានគាត់ដាក់ថ្មីឲ្យបើសាកូននៅតែសាកូនអឺមកខាងនេះហើយយើងមកជួមកច្បាស់ទេកូនអឺគេឡើងអាលេហ៎ពីទៅជាបាក់ស៊ីអានោះវាជានិយាយបាក់ស៊ីអាចាំបាត់នេះខុសយូរណាស់ខ្ញុំខាងខោចេះមកបាក់ខុសណាពីយកស្លោសហើយតាំងតេតេតាំងម៉ាតេម៉ាណាបងហាយកខត់មកស្មោអាតេបងអាចចាំមកចូលខ្លួនមកម៉ាចូលចូលកាច់កាច់កាច់ទៀតចូលមកលឿនមកបាញ់តែមកតាតាមកតេតេមកលឿនមកមកបងហាយកមកទៀតកុំតាំងឈឺខ្លួនទេតេតេមកបងបងបាទបាទតែគេណាស់ឆ្លោយសឡយយ៉ាឆ្លោយជួយខ្លួនជើងជួយវាយចាប់មកជើងជួយដាក់មកជួយគ្រឿងគេងជួយខ្លួនដាក់ស្អីនេះដាក់ស្អីណាកសាអាណាកសាណានឹងកសាហ៎កសាំងទុកហើយផងឥឡូវអានេះខ្វាត់មែនខ្វាត់ទេឯងថាកសាំងមិនខ្វាត់ទុកកសាំងមិនខ្វាត់អត់ចេះមើលណាខ្លាំងមិនខ្វាត់ចាំមកតែខ្ញុំជែកសួរឯងហើយបែរថាកសាំងមិនខ្វាត់ខ្វាត់អើយអើយអញអើយអញឯងអញពួកឯងហូបតាំងច្រឡំពួកឯងហូបទៅពួកឯងហែងរំដំតែមួយហ្នឹងឯងកុំកុំតើបាច់ទៀតណាកូនគេតើពួកហូបបានសំខឹងថាគេមកបើអត់ទេមកកូនដាក់បើទេមកហើយយកចាក់ឲ្យវាអត់ស៊ីនឹងអាមកគាត់ទៅនេះត្រូវបើអត់ទេបានទៅចាំហូបខាងខ្ញុំទៅតាមហូបតាមចំណុចល្អកូនណាខ្ញុំត្រូវខុសតែវាធំណាវាខ្វាក់ចំណុចទៅថាអាកសាំងមកខ្វាក់ទៀតណាមើលមើលមើលទៅនេះបងបងយើងទៅហាត់នេះគួរវិញវាវាល្អហ្នឹងហៅថាអាប់សំខ្លួននឹងអូខ្លួនខ្ញុំមិនបងទេហើយបងពួកយ៉ាងវិញតែខ្ញុំមិនអាប់ខ្ញុំធំឡើយបើកូនតាំងនិយាយចាប់ទៅយកតាក់អំបលមកអានដាក់ខែមកវិញអូតែឡើយខុសបន្តវាទៅព្រោះឡើយឥឡូវបើខែមិនស្អាតទៅវិញមកអានអើសមអាចារ្យចាំពូនម៉ែឯងទៀតឡើយគាត់ចឹងឯងហាឥឡូវខ្ញុំស្អាតទឹកសាច់ទៅមានសាច់តែខ្លួនពីពពកប្រាប់ខ្លួនកុំខាងហើយសាច់ទេសុំបីអាមកទេហើយនេះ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 អានេះក៏ចត់ដែរនេះអាមកបែរជាចត់ណាសាច់ទីទៅហើយឡើយWhat?
chấm cháu cho ăn rồi. Nè, bà mới có phê coi. Hà lớn tinh tình ăn ba này hả? Hả? Bị bông ăn tinh ba hả? Sạch của hai nhân bọn kia. Tăng ban bạn. Cho mình tăng. Không tăng nữa. Mơ, mình nhìn cho sấy, bởi thang quán là mơ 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 chứ, cái ổn như cái con quái. Đã
ចេញមកហើយទីខាងមកខ្លួនហ្នឹងមែន